បាទសួស្តីបងប្អូនជួបគ្នាម្ដងទៀតហើយមេរៀនយើងបន្ទាប់ទី3យល់ដឹងអំពីក្រុមនិងការប្រើប្រាស់ក្រុមអញ្ចឹងបងប្អូនប្រកាសជាស្គាល់ថាក្រុម Facebook នឹងមិនអ្វីទៅគឺជា Facebook group វាស្តៀងទៅនឹង page បងប្អូនអញ្ចឹងយើងអាច post វីដេអូយើងអាច post ជារូបភាពយើងសរសេរជាអក្សរយើង share ចេញទៅ page profile របស់យើង share ទៅណាក៏បានដែរអញ្ចឹងយើងអាច post នៅក្នុង group បានមួយទៀតគឺយើងអាច share ពី page ធម្មតាក៏ចូលទៅក្នុង group ក៏បានដែរអញ្ចឹង group វាគឺជាកន្លែងមួយស្តៀងទៅនឹង page ដែលយើងអាចប្រើប្រាស់ post លក់ផលិតផល post ជាវីដេអូចែករំលែក post ជារូបថតការសរសេរផ្សេងៗបានដូចគ្នាអានឹងហើយគឺ group អ្វីដែលយើងត្រូវដឹងមុនពេលយើងចាប់ផ្ដើមបង្កើត group មុនពេលដែលបងប្អូនបង្កើត group ដើម្បីឲ្យ group នឹងបង្កើតទៅហើយអាចប្រើប្រាស់បានល្អសំខាន់បំផុតគឺបងប្អូនត្រូវមាន account ហើយមាន Facebook page ដែលត្រឹមត្រូវជាមុនសិនមុននឹងបងប្អូនបង្កើត group ព្រោះអីព្រោះ group ដែលយើងបង្កើតនីមួយគឺត្រូវតែដូចគ្នាទៅនឹង page ឬក៏ស្តៀងគ្នាទៅក្នុង page មានន័យថានៅក្នុងប្រភេទតែមួយមុននឹងយើងបង្កើត group គឺយើងត្រូវដឹងថាតើ page នោះជា page អីហើយចាំយើងបង្កើត group ទៅនឹងគឺជាការល្អជាងហើយយើងត្រូវដឹងមួយទៀតថាតើ group ដែលយើងបង្កើតហ្នឹងយើងនឹងយកមកជំនួយ share ឬក៏ប្រើប្រាស់ហ្នឹងជាមួយនឹង page ប្រភេទអីណាបងប្អូនអាហ្នឹងខ្លះដែលយើងត្រូវដឹងមុនដែរហើយចំពោះការគ្រប់គ្រង group វិញវាស្តៀងទៅនឹងការគ្រប់គ្រង page អញ្ចឹងវាទាមទារឲ្យយើងមាន admin ច្បាស់លាស់មួយក្នុងការគ្រប់គ្រង page សំទោសបងប្អូនគ្រប់គ្រង group ហ្នឹងgroup ដែលយើងបង្កើតហ្នឹងអញ្ចឹងយើងត្រូវកំណត់ថា group 1ទី1ទី2ទី3ហ្នឹងយើងមានប្រហែល group ឧទាហរណ៍ថាបងប្អូនមាន3 group អញ្ចឹងក្នុងចំណោម3 group ហ្នឹងថាតើអ្នកណាជាអ្នកគ្រប់គ្រង page group ទាំង3ហ្នឹង admin មួយណាឬក៏ page profile មួយណាជាអ្នកគ្រប់គ្រង group ទាំង3ហ្នឹងអញ្ចឹងយើងត្រូវកំណត់ឲ្យច្បាស់ដូចគ្នាចំណុចចុងក្រោយតកតងជាមួយនឹងការប្រើប្រាស់ group ហ្នឹងធ្វើជា traffic ណាបងប្អូនអញ្ចឹងអត្ថប្រយោជន៍របស់ group វាល្អច្រើនបងប្អូនវាយើងនៅពេលដែលយើងបង្កើត group ហើយយើង build ឬក៏យើងបង្កើន group ហ្នឹងឲ្យមានសមាជិកច្រើនមានន័យថាក្នុង group យើងមានសមាជិករាប់ពាន់រាប់ម៉ឺននាក់អញ្ចឹងទៅអញ្ចឹងយើងអាចប្រើប្រាស់ group ហ្នឹងធ្វើជា traffic ពាក្យថា traffic មានន័យថាយក group ហ្នឹងយកមក promote page ដែលយើងបង្កើតហ្នឹងយើង share ចូលឬក៏យើង post ចូល share ចូលទៅក្នុង group ហ្នឹងដើម្បីឲ្យ page របស់យើងហ្នឹង reach បើក reach ល្អមានន័យថាពេលដែលយើង post ទៅsystem របស់ Facebook ហ្នឹងវារុញការ post របស់យើងហ្នឹងឲ្យទៅមនុស្សឃើញបានច្រើនហើយធ្វើឲ្យ page យើងហ្នឹងឡើងលឿនអញ្ចឹងយើងអាចប្រើប្រាស់ group ហ្នឹងធ្វើជា traffic ហ្នឹងបងប្អូនដែលភាសាបងប្អូនយើងតែនិយាយថា group traffic ហ្នឹងអញ្ចឹងនៅពេលដែលយើងមាន group យើងប្រើប្រាស់ traffic ដើម្បីអូស page បងប្អូនមួយទៀតបើសិនជាយើងបង្កើត group ហើយមាន group ច្រើនហើយ group ហ្នឹងគឺសិតតែច្រើន member រាប់ពាន់រាប់ម៉ឺនឬក៏ដល់សែនអញ្ចឹងទៅបងប្អូនអញ្ចឹងបើសិនជាយើងមាន group ច្រើនហើយយើងអត់ប្រើវាជា traffic ឬក៏យើងប្រើអត់ទេ group ហ្នឹងគឺយើងអាចដាក់ជួលឲ្យគេក៏បានដែរដាក់ជួលឲ្យរបៀបណាយើងអាចដាក់ជួលឧទាហរណ៍ថាគេត្រូវការ post ចូលយើងអាចជួល group ហ្នឹងឲ្យបងប្អូនដែលគាត់ធ្វើ page traffic ហ្នឹងក៏បានជួលឲ្យអ្នកលក់ឧបករណ៍លក់ online អីផ្សេងៗហ្នឹងក៏បានមានន័យថាគេអាច post ចូលបានហ្នឹងយើងអាចជួលឬក៏ឲ្យគេទៅគ្រប់គ្រងក៏បានដែរមួយទៀតយើងអាចប្រើប្រាស់វាក្នុងការលក់ជាសេវាកម្មផ្សេងឬក៏លក់ឧបករណ៍ផ្សេងសម្ភារៈផ្សេងនៅក្នុង group ហ្នឹងតែម្ដងយើងអាច post លក់ខោអាវសម្លៀកបំពាក់ខោអាវឧបករណ៍ប្រើប្រាស់សេវាកម្មផ្សេងនៅក្នុង group ហ្នឹងតែម្ដងក៏បានដែរឬលក់ជាផលិតផលឬក៏យើងមានក្រុមច្រើនយើងអាចលក់ group ហ្នឹងទៅឲ្យបងប្អូនយើងដែលគាត់ត្រូវការក៏បានដែរអញ្ចឹងសរុបមក group នេះគឺវាស្តៀងទៅនឹង page ហើយចំពោះការបង្កើតចំពោះការគ្រប់គ្រងយើងនឹងលម្អិតចូលទៅក្នុងមេរៀនបន្ទាប់មួយទៀតអញ្ចឹងវីដេអូហ្នឹងគឺខ្លីទេគឺយើងយល់ដឹងអំពី group តែប៉ុណ្្នឹងឯងព្រោះ group វាស្តៀងទៅនឹង page
មុននឹងយើងបង្កើតគឺយើងត្រូវដឹងថាតើ group ហ្នឹងយើងបង្កើតហ្នឹងនៅក្រោម page មួយណានៅក្នុង niche អី content ឬក៏ category ប្រភេទនៃ video ឬក៏ប្រភេទនៃ page ក្រោមប្រភេទនៃ page អីបងប្អូនអញ្ចឹងយើងងាយស្រួលការគ្រប់គ្រងហើយយើងត្រូវកំណត់អ្នកគ្រប់គ្រង group ហ្នឹងឲ្យច្បាស់ថាតើ group page profile ឬក៏ account admin មួយណាជាអ្នកគ្រប់គ្រង group មួយហ្នឹងអញ្ចឹងយើងធ្វើបំបែកវាឲ្យច្បាស់បងប្អូនត្រូវគិតដែរហើយអត្ថប្រយោជន៍វាគឺមានច្រើនបងប្អូនអញ្ចឹងវីដេអូហ្នឹងខ្លីទេនៅពេលដែលយើងចាប់ផ្ដើមចូលដល់ការបង្កើត group ខ្ញុំនឹងបន្ថែមលម្អិតនៅក្នុងការបង្កើតតែម្ដងអញ្ចឹងវីដេអូហ្នឹងខ្លីជួបគ្នានៅវីដេអូបន្ទាប់មេរៀនទី4របស់យើងអូខេបងប្អូនជម្រាបលាបាយបាយ